ណាអូស្វាយទៅនឹងនេះគូជួណាគូហាគូធ្វើអីចំគូមកលួចថយអីគូលួចថតមិនខ្ញុំថតខ្លួនខ្ញុំតាអឺហើយខ្ញុំណាងឯមិនទៅមេខ្លាញ់មេទៅវីថាមកថតមួយខ្ញុំវិញឥឡូវមិនទៀតទេអឺមកថតមិនថតថតទៅប៉ឹងគាត់នៅគេថតក្រៅម៉ោងទីទួញបានទេចុះអេគូឯងមានទេចុះគេខ្ញុំថាថាថតតែជាមួយខ្ញុំដាក់ផេកខ្ញុំឯងឥឡូវដាក់ផេកខ្លួនឯងមិញកើតឲ្យថតតាឲ្យតឯងហ្នឹងទេគេគាត់លួចថតទីទួញគេដាក់ផេកខ្លួនគេខ្លះទៅអេមិនគូអញ្ចឹងខ្ញុំរើមិនបានគូឯងរើបានតែខ្លួនឯងចុះឲ្យខ្ញុំមកគេរើបានចុះអឺអត់ហើយទេអញ្ចឹងហើយខ្ញុំបើខ្ញុំឲ្យប្រាក់ខែគូឯងប្រាក់ខែបើប្រាក់ខែ3-4 ខែងាប់បើកម្ដងចុងអើធ្វើម៉េចគូឯងធ្វើម៉េចបើនៃបងប្អូនមើលតិចពេកអត់ជួយឡាយជួយ share ផងហើយម៉េចគូឯងឥឡូវមានរឿងអីដោះសារមកខ្ញុំនេះទូរស័ព្ទនេះបិទចោលបិទចោលបិទចោលនេះបិទចោលជួយបិទបិទចោលអត់មានទេអត់មានម៉េចឥឡូវគូឯងហូបអីនោះស្វាយឥឡូវថតហូបស្វាយមកដល់ឡើងមកគាត់ឯងដោះគួយហូមមកម៉េចស្រួលគ្នាទេខ្ញុំស្រួលគ្នាទៀតបើហូបស្វាយមកហូបក្រៅអញ្ចឹងមានហូបជាមួយគ្នាទៀតស្អាខ្ញុំស្រួលគ្នាហូបមកហូបវីដេអូនឹងមកគ្រូអូធនណាស់ខោគ្រូអូស្វាយទៅនឹងនេះគ្រូជួណាស់គ្រូរងសើហូបផងជូហ៎ជូខ្លាំងស្វាយគេគូស្វាយបាក់ខ្លែងបាក់ខ្លែងបាក់ខ្លែងហ៎បាក់ខ្លាំងនេះបាក់ខ្លែងខ្ញុំគេហៅបាក់ខ្លែងបាក់ខ្លែងមិនអង្គសັດខ្លែងនោះបាក់ខ្លែងទលៀងបាក់ខ្លាំងនោះចំគ្រូផ្លែចំមៀទឹកបាថ្លៃណាស់ឆ្កែអង្បាថ្លាន់ចេះញុំម៉េចបេះមកវិញដល់តាអូគ្រូកូនសត្វដូចគ្នាអញ្ចឹងមិននៅជាមួយគ្នាកើតម៉េចរើចាក់ចូលតិចម្បាននេះជូតគ្រូស្វាយប្រហែលជូខ្លាំងហើយអាបាថ្លាន់ហ្នឹងអូទូហើយហើយជូតិចគ្រូគូឯងអ្នកបុកមកទេមែនគូអូគូជូកវ៉ាគូបាបាគូបាហើយថ្ងៃក្រោយមានលួចថតអីញ៉ៃញ៉ៃណាយ៉ាថ្ងៃក្រោយបើមកគាត់ថតភ្លាមមកដល់ភ្លាមលួចភ្លាមមកដល់ភ្លាមមានបណ្ដាលួចថតបានអូចុងតោះឥឡូវយើងផ្ទះវិញគូប្រមូលបានណាបើមួយខែបើកឲ្យម្ដងមានរូម3 4មុននេះណាគូឯងចាំខ្ញុំបើកឲ្យមួយខែបើកឲ្យម្ដងត្រង់លែងលួចថតឲ្យហ្នឹងហើយខ្ញុំលែងពូតហើយផ្ទះចុងបានហើយតែគ្រូប្រមូលបានផ្ទះវិញតោះ